ងអូន អាកៃ ទោះបីជាអូនជេរបងយ៉ាងណាក៏ដោយក៏បងនៅតែចិត្តស្រឡាញ់អូននេះគឺនេះគឺជានិស័យស្នេហ៍ណាអូន និស័យស្នេហ៍អាមិញខ្លះអីមើលអញរត់តបងដាក់អានឹងឲ្យប្រកាច់យកចេញម្ដងមើល ហេតុអីក៏ខ្ញុំអភ័ព្វយ៉ាងនេះ ថាឲ្យថយចេញពីផ្ទះអញផ្ទះអញវាគ្មានទទួលភ្ញៀវអីរបៀបអាក្មេងប្រហើនឯងហ្នឹងទេ ណាងអូនអូនមិនវាយប្តីចឹងអូន អ្នកណាប្តីហាអ្នកណាប្តីរបស់ក្មេងប្រហើនឯង បងខំយកចេកឲ្យអូនញ៉ាំណានាង អូអញស៊ីទៅ ចេកណាំវ៉ាពៅអូន ទៅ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 អាមិញក្បាលអីម៉ែអី ម៉ែម៉ែថៃម៉ែព្រុសប្រាព្រុសប្រាមានរឿងអី មើលមើល អូនឃើញឯងសុំមិនតែកូនយើងក៏ដឹងដែរណានាង អាកូនអាណាកូន កូនអញកូនអញប្តីអញ នឹង ម៉ែវាយគាត់រឿងស្អី នឹងប្តីអញហ្នឹង អើយអើយអើយវាមិន ធ្វើបាបគាត់ធ្វើអីម៉ែ ប្តីអញនេះហ្នឹងហើយប្តីហ៎ ណែអញប្រាប់ឲ្យហើយណាជាលើកចុងក្រោយ នាងអូន ស្ដាប់ឲ្យបាន កន្សែងបងខំទិញពីស្រីបមកដល់អូន យកទៅម៉ែយកទៅធ្វើម៉េចបើគាត់ អញ ស្រឡាញ់ មិន ម៉ែ ត្រូវការទេអាកតោកកសែងស្អីមកធ្វើអីចេញពីផ្ទះអញព្រាមចេញទៅ នាងចិត្តដាច់ហើយណា ម៉ែ បងលីអូនសិនហើយណាហើយចុះបើនិស័យស្នេហ៍យើងមានពិតយើងនឹងជួបនាងនាងអូន អត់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 ថយចេញឆាប់សំសៃសំសៃ មុននឹងបងទៅឲ្យបងសុំបឺតមាត់អូន លោកឲ្យលោកបើចាត់បើ បើទៅម៉ែអើយ ហាមម្លេះមករកបើមាត់មនុស្សចាស់ ពួកឯងនាងស្លាមលូចឹងមានជាតិកបោចឹងអាចជាតិស្លាចឹងព្យាបាលកាពះបានណានាង អញចុកឆ្នាំរាល់ថ្ងៃហ្នឹង ចឹងចឹងបងលីឲ្យនាងអូន នេះ កូនជួយបញ្យលម៉ាក់ ចា កូន កូន ណា ពុក កូន ណាអាចាទោះបីយ៉ាងណាកូនស្រឡាញ់ពុកឯងណាបង ណាពុកចា ម៉ែឯងក៏មាត់មើលលោឡាខ្មាស់ញៀតធ្វើមកចော့ម៉ែឯងណាកាន់តែចាស់ហើយហើយកូននឹងណាកំព្រាឪពុកណាតាំងពីទូចទូចហើយបើមានគាត់ស្រឡាញ់ចឹងហើយកូនក៏ចង់បានឪគេដែរណាម៉ែ ណែណែណែចង់បានឪឲ្យវាចេះមើលផងបើក្មេងអាដេញអាយុ3 4 10យកមកឲ្យធ្វើប្តីម៉ែម៉ែអោបវាមិនស្មត់ទេ ធ្វើមកគេហៅថានិស័យម៉ែ